بسم الله الرحمن الرحيم. السلام عليكم ورحمة الله تعالى وبركاته. بابون مسلم تأجت إسرائيل. جو يوم بيجارنا نبرسح رب بيجكري رب الله النبي محمد صلى الله عليه وسلم. دلوك تاين تيجو كتوك دام بحط. نن هي خلاج بحط جبوك كم هو دكان لا تلو بجيب رات رب لوك.សូម្បីតែកំហុសតិចតួចក៏ដោយក៏លោកឲ្យមានការប្រុងប្រយ័ត្នផងដែរព្រោះកំហុសតិចតួចតែវាច្រើនវានាំឲ្យបុគ្គលនោះមិនអាចដកខ្លួនរួចផុតអំពីបាបកម្មនៅថ្ងៃក្រោយបានទេលោកបានលើកឡើងនៅក្នុងប្រសាសន៍របស់លោកថាអ៊ីយ៉ាគុំវមហកររតិซุนូបហ្វអិនណហ៊ុនណយិចតមីអណាអលររជូលីហតតាយុហ្លិកណហូការជូលិនកានប៊ីអរឌិនហ្វឡាតحضر صنيع القوم فجعل الرجل يجيء بالعود والرجل يجيء البعود حتى جمعوا من ذلك سوادا وأججوا نارا فأندجوا ما فيها صحيح الجميع من نيتها جوبوا نأبرون برجات جوبوا كامي أنجي ركا كامي السرال تلقم حق تكتوي ពីព្រោះថាកំហុសតិចតួចនឹងកាលណាវាច្រើនវាអាចកោទៅលើបុគ្គលដែលជាអ្នកប្រព្រឹត្តហើយកំហុសនោះហើយជាអ្នកដែលបំផ្លាញបុគ្គលនោះឯងតូចតូចមែនតែវាច្រើនវាបំផ្លាញបុគ្គលនោះមិនខានទេព្រៀបបានដូចជាបុគ្គលម្នាក់ដែលគាត់ដើរនៅលើទីរហោឋានទីវាលប៉ុន្តែវាបែរទៅជាមានឬក៏វាមានអ្នកដែលសម្រាប់ចំអិនចំណីអាហារសម្រាប់ក្រុមនោះគាត់មកដល់អញ្ចឹងគាត់មកដល់គាត់ក៏បានណែនាំឬក៏រំលឹកដល់អ្នកដែលជាក្រុមនោះឲ្យប្រមូលនាំគ្នាប្រមូលយកអុសដើម្បីធ្វើចំណីអាហារចំអិនចំណីអាហារអញ្ចឹងបុគ្គលម្នាក់យកអុសបន្តិចមកនេះយកអុសបន្តិចមកគឺម្នាក់បន្តិចម្នាក់បន្តិចប៉ុន្តែវាឡើងរហូតដល់កោដូចភ្នំច្រើនហើយពួកគេក៏នាំគ្នាដុតភ្លើងដើម្បីចំណអាហារហើយការចំណរបស់គេនៅអ្វីដែលគេត្រៀមទុកនោះគឺចំណបានដល់ជោគជ័យដោយសារអស់ម្នាក់មកកំណត់អ្នកមកកង់មែនក៏ប៉ុន្តែគ្នាច្រើនវានាំឲ្យកោដូចភ្នំនេះគឺជាការប្រៀបធៀបរបស់ជាការីមូហាម៉ាត់ដើម្បីឲ្យប្រជាពលរដ្ឋរបស់លោកភ្ញាក់ខ្លួនជាងកំហុសអ្នកខ្លះក៏គិតថាបន្តិចទេមិនអីទេប៉ុន្តែបន្តិចរាល់ថ្ងៃបន្តិចរាល់ម៉ោងបន្តិចរាល់វិនាទីសួរថាតើដល់ពេលទម្រាំដល់ថ្ងៃដែលយើងសារភាពកំហុសឬក៏នៃការភ្លេចនៃកំហុសទាំងអស់នេះតិចតួចវាកោច្រើនអញ្ចឹងទោះបីកាលណាវាកោច្រើនហើយទោះបីជាយើងចង់ដោះខ្លួនក៏លំបាកដែរបុគ្គលដែលជាអ្នកប្រព្រឹត្តអញ្ចឹងចំណុចនេះគឺជាការយកចិត្តទុកដាក់បំផុតរបស់ព្រះករីមូហាម៉ាត់ទៅលើប្រជាពលរដ្ឋរបស់លោកសូម្បីតែកំហុសតិចតួចក៏លោកឲ្យប្រុងប្រយ័ត្នផងដែរយើងបាញ់និយាយពីកំហុសធំទេគឺលោកឲ្យជៀសផុតឲ្យឆ្ងាយកុំប្រព្រឹត្តឲ្យសោះអញ្ចឹងប៉ុន្តែយើងនិយាយត្រឹមកម្រិតទោះបីដែលតូចតូចអ្នកខ្លះកើតចេញពីពាក្យសម្ដីអ្នកខ្លះកើតចេញពីការសម្លឹងមើលអ្នកខ្លះកើតចេញពីការស្ដាប់នៅរបស់ដែលច្បាប់ឥស្លាមហាមឃាត់អានឹងវាតូចតូចតូចទេក៏ប៉ុន្តែវាអាចនឹងកោដុំទៅជាធំ
អានោះហើយដែលជាអ្នកបំផ្លាញបុគ្គលដែលជាអ្នកប្រព្រឹត្តនោះឯងដូច្នេះជានិយាយជារួមមកវិញអ្វីដែលព្យាករីចង់ឲ្យយកចិត្តទៅដាក់បំផុតនោះសូមបីតែទោះតូចក៏ដោយទោះបីតែតូចតាចក៏ដោយប្រញាប់ដោះស្រាយតាមវត្តសុំទោសពីអល់ឡោះហើយកុំឲ្យវាជាប់នៅក្នុងខ្លួនឲ្យសោះនេះគឺជាបំណងប្រាថ្នាដែលចង់ឲ្យប្រជាពលរដ្ឋរបស់លោកបានរួចផុតអំពីបាបកម្មនិងទណ្ឌកម្មរបស់អល់ឡោះនៅថ្ងៃបរិលោកហើយនៅវសលនប៊ីជីណាមុហាំមឌីវ៉ាឡាហាលីវសាបៃជម៉ាអ៊ីនអស្សឡាមុអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉បារកាតូ